អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីខ្ញែកកាន់តែចាស់កាន់តែហឹរកំពូលតារាចម្រៀងប្រៀបស្វាត់ឡើងឆាកម្ដងស៊ីថ្លៃកប់ក្ដោងសម្រាប់សិល្បករសិល្បករនីដែលមានឈ្មោះបោះសម្លេងក្នុងវិស័យសិល្បៈមិនសង្កត់ធ្ងន់ទៅលើការប្រឡូកក្នុងអាជីពមួយនេះតិចឬក៏យូរឆ្នាំដល់ថ្នាក់ដុសស្លែនោះទេឲ្យតែមានប្រជាប្រិយភាពលើសគេមានអ្នកគាំទ្រច្រើនច្បាស់ជាទទួលបានតម្លៃខ្លួនខ្ពស់ទៅតាមសមត្ថភាពក៏ដូចជាទេពកោសល្យរបស់ខ្លួនមិនខានដែលនេះគឺជារឿងពិតមិនអាចប្រកែកបានយ៉ាងណាមិញបើយើងមើលទៅលើអ្នកសិល្បៈដែលមានទាំងសមត្ថភាពខ្ពស់អាចឈរជើងនៅលើវិស័យចម្រៀងដល់ទៅជាង20ឆ្នាំប៉ុន្តែអាចក្តោបបានប្រជាប្រិយភាពការគាំទ្រពីមហាជនមិនស្រុតចុះវិញគឺគេច្បាស់ជានឹកឃើញមុនគេដល់លោកកំពូលតារាចម្រៀងព្រាបស្វាត់មិនខានឡើយគេឈ្មោះរបស់លោកព្រាបស្វាត់កាន់តែល្បីល្បាញសុខសាយឡើងពីមួយថ្ងៃទៅមួយថ្ងៃក្នុងនោះតម្លៃខ្លួនរបស់លោកក៏កាន់តែឡើងខ្ពស់កប់ក្ដោងមិនធម្មតាដែរជាក់ស្ដែងបើតាមប្រភពគៀកកាន់ស្និទ្ធស្នាលរបស់លោកព្រាបស្វាត់បានទំលាយថាឡើងឆាកច្រៀងម្ដងកំពូលតារាចម្រៀងប្រុសរូបនេះស៊ីថ្លៃចន្លោះពី5000ដុល្លារទៅ8000ដុល្លារឯណោះដែលគ្រាន់តែលោកច្រៀងពី3ទៅ6បទតែប៉ុណ្ណោះប្រភពដដែលបានបង្ហើបទៀតថាចំពោះការថតស្ពតពាណិជ្ជកម្មខ្លីៗវិញព្រាបស្វាត់ទទួលបានតម្លៃខ្លួនខ្ពស់មែនទែនចន្លោះពី20000ដុល្លារទៅ35000ដុល្លារសហរដ្ឋអាមេរិកឯណោះពោលគឺស្រេចទៅតាមការចរចាជាក់ស្ដែងវ៉ាវគឺពិតជាមិនធម្មតានោះទេខ្ញៃកាន់តែចាស់កាន់តែហិលមែនលោកព្រាបស្វាត់មកដល់ពេលនេះឡើងកម្មវិធីម្ដងស៊ីថ្លៃចាប់ពី5000ទៅ8000ដុល្លារឯណោះដែលតម្លៃនេះគឺពិតជាខ្ពស់សម្រាប់តារាចម្រៀងកំពូលកំពូលតែប៉ុណ្ណោះទោះបីជាលោកមានវ័យកាន់តែច្រើនហើយប្រឡូកក្នុងវិស័យនេះជាច្រើនឆ្នាំក៏ពិតមែនប៉ុន្តែការគ្រប់គ្រងគឺមិនស្រុតចុះនោះទេកាន់តែល្បីឡើងពីមួយថ្ងៃទៅមួយថ្ងៃចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា